រុស្ស៊ីសម្រុកវាយផ្ដាច់យកតំបន់ដូណេតរបស់អ៊ុយក្រែនក្រោយពូទីនប្រកាសជោគជ័យលើទីក្រុងឡូហានទីបំផុតហ្វាំងឡង់និងស៊ុយអែតចុះហត្ថលេខាចូលជាសមាជិក NATO ហើយដំណើរការធ្វើសច្ចាប័នយ៉ាងហោច1ឆ្នាំយន្តហោះចម្បាំង F-35 អាមេរិក6គ្រឿងទៅដល់ប្រទេសកូរ៉េខាងត្បូងដើម្បីធ្វើសម្ពយុទ្ធយោធារួមគ្នាឆ្លើយតបជុំយ៉ាងមីយ៉ាន់ម៉ាប្រាប់ថៃថាការឈ្លានពានដែនការពីសំណាក់យន្តហោះចម្បាំង MiG-29 ជារឿងអចេតនាថៃប្រាប់ម្ចាស់សន្តាគារអាជីវកម្មនិងមន្ទីរពេទ្យក្នុងស្រុកឈប់បញ្ចុះតម្លៃសេវាកម្មពួកគេដើម្បីទាញភ្ញៀវទេសចរគ្រប់នឹងជំរាបសួរប្រិមត្តទូរទស្សនិកជនជាទីមេត្រីវិលត្រឡប់មកជួបគ្នាទៀតហើយនៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះដែលកម្មវិធីរបស់យើងគឺមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង 8 យប់តទៅនៅក្នុងរាត្រីនេះផងដែរប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំម៉ាលីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយកម្មវិធីរបស់យើងគឺតែងតែលើកយកនៅរឿងរ៉ាវជុំវិញសកលលោកមកជម្រាបជូនទៅកាន់ទស្សនិកជនផងដែរប្រិមត្តទូរទស្សនិកជនជាទីមេត្រីយើងបន្តលើសំណុំរឿងសង្គ្រាមអ៊ុយក្រែនដដែលខណៈសមរភូមិនេះកាន់តែក្តៅកគុកពីមួយថ្ងៃទៅមួយថ្ងៃដោយរុស្ស៊ីសម្រុកវាយផ្ដាច់យកតំបន់ដូណេតរបស់អ៊ុយក្រែនក្រោយពូទីនប្រកាសជោគជ័យលើទីក្រុងឡូហានរុស្ស៊ីសម្រុកវាយផ្ដាច់យកតំបន់ដូណេតរបស់អ៊ុយក្រែនក្រោយពូទីនប្រកាសជោគជ័យលើក្រុងឡូហានកងកម្លាំងរុស្ស៊ីបានវាយប្រហារលើគោលដៅនានានៅទូទាំងតំបន់ដូណេតភាគខាងកើតនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារទី5ខែកក្កដាមួយថ្ងៃបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រកាសជ័យជំនះនៅទីក្រុងឡូហានបន្ទាប់ពីសង្គ្រាមដ៏ឃោរឃៅជាច្រើនខែដែលភាគីទាំងពីរបានបាត់បង់បរិសុទ្ធជាច្រើនអ្នកតំបន់ដូណេតនិងឡូហានស្ថិតនៅផ្នែកនៃតំបន់ដុនបាសដែលជាទឹកដីឧស្សាហូបនីយកម្មភាគខាងកើតនៃប្រទេសអ៊ុយក្រែនដែលមានសមរភូមិដ៏ធំបំផុតនៅអឺរ៉ុបអស់ជាច្រើនជំនាន់រុស្ស៊ីបានអះអាងថាខ្លួនចង់គ្រប់គ្រងតំបន់ដុនបាសទាំងមូលពីអ៊ុយក្រែនខណៈដែលផ្នែកខ្លះនៃតំបន់នេះត្រូវបានកាន់កាប់ដោយពួកផ្ដាច់ខ្លួនដែលគ្រប់គ្រងដោយទីក្រុងមូស្គូបន្ទាប់ពីកងកម្លាំងរុស្ស៊ីកាលពីថ្ងៃអាទិត្យបានកាន់កាប់ទីក្រុងលីស៊ីឆិនដែលជាបន្ទាយចុងក្រោយនៃការតស៊ូរបស់អ៊ុយក្រែននៅទីក្រុងឡូហានមន្ត្រីអ៊ុយក្រែនបានបញ្ជាក់ថាឥឡូវនេះពួកគេរំពឹងថាទីក្រុងមូស្គូនឹងផ្ដោតទៅលើការវាយប្រហារកាន់តែខ្លាំងជាពិសេសលើទីក្រុងស្លូវែននិងក្រាម៉ាតក្នុងតំបន់ដូណេតមន្ត្រីនៅក្នុងតំបន់បានបង្ហាញថាកាលពីថ្ងៃអង្គារកងកម្លាំងរុស្ស៊ីបានវាយប្រហារផ្សារនិងតំបន់លំនៅឋានមួយកន្លែងនៅក្នុងទីក្រុងស្លូវែនដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់2នាក់និងរងរបួស7នាក់អ្នកយកព័ត៌មានរបស់សារព័ត៌មាន Reuters នៅកន្លែងកាត់ហេតុបានឃើញផ្សែងពណ៌លឿងហើយចេញពីហាងផ្គត់ផ្គង់រថយន្តនិងអណ្ដាតភ្លើងបានឆាបឆេះជាជួរនៃតូបផ្សារខណៈដែលអ្នកពន្លត់អគ្គិភ័យព្យាយាមពន្លត់ភ្លើងអភិបាលតំបន់ដូណេតលោក Paulo Kirilenko បានសរសេរនៅក្នុងសារបង្ហោះលើបណ្ដាញសង្គម Facebook ថាជនជាតិរុស្ស៊ីដាក់គោលដៅជាថ្មីម្ដងទៀតដោយមានចេតនាវាយប្រហារលើតំបន់ដែលជនស៊ីវិលប្រមូលផ្ដុំនេះជាអំពើភេរវកម្មដ៏សាហាវលើពីនេះលោក Kirilenko បាននិយាយថាទីក្រុងស្លូវែននិងក្រាម៉ាតនៅក្បែរនោះបានរងនឹងការបាញ់ផ្លោងយ៉ាងធ្ងន់ធ្ងរពេញមួយយប់លោកបានបន្តថាឥឡូវនេះទីក្រុងទាំងនោះក៏ជាខ្សែបន្ទាត់សំខាន់នៅក្នុងការវាយលុករបស់សត្រូវដែរគ្មានកន្លែងសុវត្ថិភាពនោះទេនៅក្នុងតំបន់ដូណេតយ៉ាងណាមិញក្រសួងការពារជាតិរុស្ស៊ីបានចេញមកអះអាងថាខ្លួនមិនកំណត់គោលដៅទៅលើតំបន់លំនៅឋានទេហើយថាកងទ័ពទីក្រុងមូស្គូបានប្រើប្រាស់អាវុធដែលមានសភាពជាក់លាក់ពោះដើម្បីបំផ្លាញមជ្ឈមណ្ឌលបញ្ជានិងកាំភ្លើងធំនៅទីក្រុងដូណេតដែលជាកន្លែងដែលអ៊ុយក្រែននៅតែគ្រប់គ្រងទីក្រុងធំៗមួយចំនួនទស្សនិកជនជាទីមេត្រីជារឿងដែលគួរអបអរសាទរដែរទីបំផុតហ្វាំងឡង់និងស៊ុយអែតចុះហត្ថលេខាចូលជាសមាជិក NATO ហើយដំណើរការធ្វើសច្ចាប័នយ៉ាងហោច1ឆ្នាំទីបំផុតហ្វាំងឡង់និងស៊ុយអែតចុះហត្ថលេខាចូលជាសមាជិក NATO ហើយដំណើរការធ្វើសច្ចាប័នយ៉ាងហោច1ឆ្នាំសម្ព័ន្ធមិត្ត30ប្រទេសរបស់ NATO កាលពីថ្ងៃទី5ខែកក្កដាបានចុះនៅហត្ថលេខាលើកិច្ចព្រមព្រៀងសមាជិកភាពរបស់ប្រទេសហ្វាំងឡង់និងស៊ុយអែតដោយអនុញ្ញាតឲ្យប្រទេសទាំងពីរចូលរួមនៅក្នុងសម្ព័ន្ធភាពប្រដាប់អាវុធនុយក្លេអ៊ែរកាលណាសភារបស់សមាជិកទាំង30ប្រទេសបច្ចុប្បន្នបានផ្ដល់នូវសច្ចាប័នលើការសម្រេចចិត្ត
នេះគឺជាការពង្រីកសម្ព័ន្ធភាពដ៏សំខាន់បំផុតចាប់តាំងពីទសវត្សរ៍ឆ្នាំ1990ការចុះនៅហត្ថលេខានៅទីស្នាក់ការកណ្ដាលរបស់អង្គការ NATO នេះធ្វើឡើងបន្ទាប់ពីកិច្ចព្រមព្រៀងជាមួយនឹងប្រទេសទូគីនៅក្នុងកិច្ចប្រជុំកំពូលរបស់អង្គការ NATO កាលពីសប្តាហ៍មុននៅទីក្រុង Madrid ដែលទីក្រុងអង្ការ៉ាបានដកហូតវេតូរបស់ខ្លួនលើសំណើសមាជិកភាពរបស់ប្រទេសទាំងពីរក្រោយប្រទេសទាំងពីរនេះសន្យាថានឹងចាត់វិធានការបន្ថែមទៀតលើការទប់ទល់នឹងក្រុមភេរវកម្មអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បាននិយាយជាមួយនឹងរដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំងពីរថាវាពិតជាពេលវេលាប្រវត្តិសាស្ត្រជាមួយនឹងប្រទេសចំនួន32ជាសម្ព័ន្ធមិត្តយើងនឹងកាន់តែរឹងមាំថែមទៀតការចុះនៅហត្ថលេខាលើកិច្ចព្រមព្រៀងនេះមានន័យថាទីក្រុង Helsinki និង Stockholm អាចចូលរួមនៅក្នុងកិច្ចប្រជុំកំពូលរបស់អង្គការ NATO និងអាចចូលរួមនៅក្នុងដំណើរការស៊ើបការនានាប៉ុន្តែមិនទទួលបាននូវការការពារពីសំណាក់ NATO នោះទេរហូតសភាផ្ដល់សច្ចាប័នទុកចិត្តដែលទំនងជាចំណាយពេលដល់ទៅ1ឆ្នាំដោយឡែកទីក្រុងមូស្គូបានព្រមាននៅប្រទេសទាំងពីរម្ដងហើយម្ដងទៀតមិនឲ្យចូលជាសមាជិក NATO ទូយ៉ាងនៅថ្ងៃទី12ខែមីនាក្រសួងការបរទេសរុស្ស៊ីបានអះអាងថារុស្ស៊ីនឹងធ្វើការសងសឹកដោយប្រើកម្លាំងយោធានិងនយោបាយជុំវិញទៅនឹងបញ្ហានេះលោក Stoltenberg បានជំរុញឲ្យសម្ព័ន្ធមិត្តធ្វើសច្ចាប័នយ៉ាងឆាប់រហ័សនិងធានាទៅដល់ប្រទេសអឺរ៉ុបខាងជើងទាំងពីរស្ដីអំពីការគាំទ្ររបស់ NATO នៅក្នុងពេលនេះលោកមានប្រសាសន៍ថាសន្តិសុខរបស់ប្រទេសហ្វាំងឡង់និងស៊ុយអែតមានសារៈសំខាន់សម្រាប់សម្ព័ន្ធភាពរបស់យើងរួមទាំងក្នុងអំឡុងពេលធ្វើដំណើរនៅការផ្ដល់សច្ចាប័នផងដែរប្រទេសសម្ព័ន្ធមិត្តជាច្រើនបានធ្វើនៅការបដិញ្ញាចិត្តយ៉ាងច្បាស់លាស់ចំពោះសន្តិសុខរបស់ប្រទេសហ្វាំងឡង់និងស៊ុយអែតហើយអង្គការ NATO បានបង្កើននូវវត្តមានរបស់យើងនៅក្នុងតំបន់រួមទាំងការធ្វើសមយុទ្ធបន្ថែមទៀតប្រិមត្តទូរទស្សនិកជន SBM ជាទីគោរពស្លេះរឿងអ៊ុយក្រែនយន្តហោះចម្បាំង F-35 អាមេរិក6គ្រឿងទៅដល់កូរ៉េខាងត្បូងដើម្បីធ្វើសមយុទ្ធយោធារួមគ្នាឆ្លើយតបព្យុងយ៉ាងយន្តហោះចម្បាំង F-35 អាមេរិក6គ្រឿងទៅដល់កូរ៉េខាងត្បូងដើម្បីធ្វើសមយុទ្ធយោធារួមគ្នាឆ្លើយតបព្យុងយ៉ាងយន្តហោះចម្បាំងបំបាំងកាយ F-35A របស់កងទ័ពអាកាសអាមេរិកបានទៅដល់ទឹកដីប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី5ខែកក្កដាដើម្បីធ្វើសមយុទ្ធរួមគ្នានេះជាការទៅដល់ដែលបានប្រកាសជាសាធារណៈលើកដំបូងរបស់យន្តហោះចម្បាំងទាំងនោះចាប់តាំងពីឆ្នាំ2017ស្របពេលដែលកូរ៉េខាងជើងកំពុងមានសកម្មភាពលើអាវុធនុយក្លេអ៊ែរឡើងវិញសមយុទ្ធយោធារួមគ្នាត្រូវបានប្រកាសជាសាធារណៈនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលជាលើកទី1ចាប់តាំងពីឆ្នាំ2018ដោយសារតែកិច្ចខិតខំប្រឹងប្រែងនៅក្នុងការធ្វើទំនាក់ទំនងការទូតជាមួយកូរ៉េខាងជើងនិងក្រោយមកត្រូវផ្អាកដោយសារជំងឺរាតត្បាត COVID-19 ប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលដែលបានចូលកាន់តំណែងកាលពីខែឧសភាបានព្យាយាមបង្កើនការបង្ហាញជាសាធារណៈអំពីអំណាចយោធាសម្ព័ន្ធមិត្តរួមទាំងសមយុទ្ធដើម្បីឆ្លើយតបទៅនឹងការសាកល្បងមីស៊ីលជាច្រើនដែលធ្វើឡើងដោយប្រទេសកូរ៉េខាងជើងនៅក្នុងឆ្នាំនេះកូរ៉េខាងជើងក៏ទំនងជាកំពុងតែត្រៀមខ្លួនធ្វើតេស្តអាវុធនុយក្លេអ៊ែរជាលើកដំបូងចាប់តាំងពីឆ្នាំ2017មកផងដែរក្រសួងការពារជាតិកូរ៉េខាងត្បូងបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះ F-35A ចំនួន6គ្រឿងនឹងស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូងរយៈពេល10ថ្ងៃចំពោះគោលបំណងនៃការដាក់ពង្រាយនេះគឺដើម្បីបង្ហាញពីការរារាំងដ៏ខ្លាំងក្លានិងជំហរការពាររួមគ្នានៃសម្ព័ន្ធភាពសហរដ្ឋអាមេរិកកូរ៉េខាងត្បូងស្របពេលជាមួយគ្នានេះការធ្វើឲ្យប្រសើរឡើងនៅអន្តរប្រតិបត្តិការរវាងកងទ័ពអាកាសកូរ៉េខាងត្បូងនិងកងទ័ពអាកាសសហរដ្ឋអាមេរិកកងកម្លាំងអាមេរិកកូរ៉េបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះទាំងនោះបានធ្វើដំណើរពីមូលដ្ឋានកងទ័ពអ៊ីសុននៅក្នុងរដ្ឋអាឡាស្កាទន្ទឹមនឹងគ្នានោះអ្នកនាំពាក្យកងកម្លាំងអាមេរិកកូរ៉េបានរៀបរាប់ថាវាគឺជាការដាក់ពង្រាយសាធារណៈលើកដំបូងនៃយន្តហោះចម្បាំងចំនួនទី5ទៅកាន់ប្រទេសកូរ៉េខាងត្បូងចាប់តាំងពីខែធ្នូឆ្នាំ2017មកប៉ុន្តែมันបានបញ្ជាក់លម្អិតថាតើមានដំណើរទស្សនកិច្ចដែលមិនមានការប្រកាសឬក៏អត់ទេអតីតមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បានប្រាប់សារព័ត៌មាន Reuters ក្នុងអំឡុងពេលកិច្ចពិភាក្សាការទូតសមយុទ្ធជាច្រើនបានបន្តប៉ុន្តែមិនត្រូវបានផ្សព្វផ្សាយជាសាធារណៈទេកងកម្លាំងអាមេរិកកូរ៉េបានបញ្ជាក់ថាកូរ៉េខាងត្បូងបានទិញយន្តហោះ F-35A ចំនួន40គ្រឿងពីសហរដ្ឋអាមេរិកហើយកំពុងតែស្វែងរកទិញ20គ្រឿងបន្ថែមទៀតកងកម្លាំងទ័ពអាកាសកូរ៉េខាងត្បូង F-35A នឹងស្ថិតនៅក្នុងចំណោមយន្តហោះដែលចូលរួមក្នុងសមយុទ្ធរួមគ្នាប្រិម
ជាទីមេត្រីលើបញ្ហាជំរងចម្រាស់របស់ប្រទេសជិតខាងអាស៊ាន2មីយ៉ាន់ម៉ាប្រាប់ថៃថាការឈ្លានពានដែនអាកាសពីសំណាក់យន្តហោះចម្បាំងមីក29ជារឿងអចេតនាមីយ៉ាន់ម៉ាប្រាប់ថៃថាការឈ្លានពានដែនអាកាសពីសំណាក់យន្តហោះចម្បាំងមីក29ជារឿងអចេតនាលោកដុនប្រមូវិន័យរដ្ឋមន្ត្រីការបរទេសថៃកាលពីថ្ងៃទី5ខែកក្កដាបាននិយាយថាប្រទេសមីយ៉ាន់ម៉ានឹងផ្ញើលិខិតសុំទោសទៅកាន់ប្រទេសថៃសម្រាប់ការឈ្លានពានផ្លូវអាកាសដោយយន្តហោះចម្បាំងមីក29លើស្រុកភូមិផារ៉ានៃខេត្តតាក់នៅថ្ងៃទី30ខែមិថុនាលោកដុនបានបន្ថែមថារដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាបានសម្ដែងការសោកស្ដាយដោយការលើកឡើងថាជារឿងអចេតនាថ្លែងមុនពេលកិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍លោកដុនបានឲ្យដឹងថាលោកបានពិភាក្សាជាមួយរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាលោកវណ្ណាមុនវិននៅក្នុងអំឡុងពេលកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសកិច្ចសហប្រតិបត្តិការឡានឆាំងមេគង្គលើកទី7នៅទីក្រុងបាហ្គាននៃប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃច័ន្ទពួកគេបានពិភាក្សាគ្នាអំពីបញ្ហាមួយចំនួនរួមទាំងការឈ្លានពានចូលក្នុងលំហអាកាសរបស់ប្រទេសថៃដោយកងកម្លាំងអាកាសមីយ៉ាន់ម៉ាមីក29កាលពីថ្ងៃទី30ខែមិថុនាលោកដុនបន្ថែមថារដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាបានសម្ដែងការសោកស្ដាយដោយលើកឡើងថាវាគឺជារឿងអចេតនាហើយមីយ៉ាន់ម៉ានឹងផ្ញើលិខិតសុំទោសជាផ្លូវការទៅកាន់ប្រទេសថៃនៅពេលសួរថាតើមីយ៉ាន់ម៉ាបាននិយាយថាខ្លួននឹងបញ្ជាឧបទ្ទវហេតុនេះម្ដងទៀតទេដែលហេតុថាកងកម្លាំងរបស់ខ្លួននៅតែបន្តវាក្រុមអ្នកតវ៉ាជនជាតិភាគតិចនៅតាមព្រំដែនជាមួយប្រទេសថៃនោះលោកដុនបានកត់សម្គាល់ថាមីយ៉ាន់ម៉ាបានអះអាងថាខ្លួននឹងមិនអនុញ្ញាតឲ្យវាកើតឡើងម្ដងទៀតទេលោកដុនបានបន្តថាឧបទ្ទវហេតុស្រដៀងគ្នានេះបានកើតឡើងជាង10ឆ្នាំមុនលោកបានបន្ថែមថានៅពេលទទួលដំណឹងពីការឈ្លានពានមីយ៉ាន់ម៉ាបានទប់ស្កាត់ការកាត់ឡើងវិញយ៉ាងមានប្រសិទ្ធភាពនៅខាងព្រំដែនថៃនៅក្នុងខេត្តតាក់កងពលថ្មើរជើងលេខ1413នៃកងវរៈសេនាធំថ្មើរជើងទី14កំពុងធ្វើការល្បាតជាប្រចាំតាមព្រំដែនក្បែរភូមិវ៉ាឡៃណៅវត្តឡៃតៃនិងភូមិមុខថៃដោយធ្វើការឃ្លាំមើលយ៉ាងដិតដល់លើការប្រយុទ្ធគ្នារវាងកងកម្លាំងរដ្ឋាភិបាលមីយ៉ាន់ម៉ានិងក្រុមឧទានការិនក្រោមកិច្ចព្រមព្រៀងដែលធ្វើឡើងដោយគណៈកម្មាធិការព្រំដែនស្រុកថៃមីយ៉ាន់ម៉ាប្រសិនបើគ្រាប់កំភ្លើងធំចូលទៅដល់ទឹកដីថៃនឹងបាញ់ប្លង់គ្រាប់បែកផ្សែងព្រមានប្រសិនបើការបាញ់ប្លង់បន្តហើយអាចនឹងបង្កហានិភ័យឲ្យប្រជាជនថៃភាគីថៃអាចនឹងបាញ់តបតវិញជាមួយនឹងគ្រាប់រំសាវគួររំលឹកផងដែរថាកាលពីចុងសប្តាហ៍នេះនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានលើកឡើងពីករណីឈ្លានពាននេះថាវាមិនមែនជាបញ្ហាធ្ងន់ធ្ងរទេហើយថាប្រទេសទាំងពីរនៅតែបន្តទំនាក់ទំនងល្អរបស់ពួកគេលោកបន្ថែមទៀតថាអ្វីដែលសំខាន់បំផុតនោះគឺយើងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីការពារអធិបតេយ្យភាពរបស់យើងក៏ត្រូវតែប្រកាសថាការការពាររបស់យើងនឹងមានទំនើបនិងរឹងមាំនៅពេលអនាគតសូមបញ្ជាក់ផងដែរថាថៃបានបញ្ចេញយន្តហោះចម្បាំងនៅជិតព្រំដែនរបស់ខ្លួនជាមួយមីយ៉ាន់ម៉ាកាលពីថ្ងៃទី30ខែមិថុនាហើយបានបញ្ជាឲ្យមន្ត្រីការពារជាតិរបស់ខ្លួនចេញការព្រមានដល់រដ្ឋាភិបាលយោធាដែលបានហៅវាថាជាការរំលោភបំពានដែនអាកាសអំឡុងពេលប្រតិបត្តិការប្រយុទ្ធអ្នកនាំពាក្យកងទ័ពអាកាសលោកប្រាផាតស៊ុនចៃដេបានបញ្ជាក់ថាយន្តហោះចម្បាំង F16 ចំនួន2គ្រឿងត្រូវបានដាក់ពង្រាយនៅពេលដែលរ៉ាដាបានរកឃើញថាយន្តហោះឈ្លានពានចូលទៅក្នុងដែនអាកាសថៃនៅជិតព្រំដែនមីយ៉ាន់ម៉ាកាលពីល្ងាចថ្ងៃប្រហ័សសប្តាហ៍មុនយើងបន្តរឿងរ៉ាវនៅថៃដដែលថៃប្រាប់ម្ចាស់សន្តាគារអាជីវកម្មនិងមន្ទីរពេទ្យក្នុងស្រុកឈប់បញ្ចុះតម្លៃសេវាកម្មពួកគេដើម្បីទាក់ទាញភ្ញៀវទេសចរថៃប្រាប់ម្ចាស់សន្តាគារអាជីវកម្មនិងមន្ទីរពេទ្យក្នុងស្រុកឈប់បញ្ចុះតម្លៃសេវាកម្មពួកគេដើម្បីទាក់ទាញភ្ញៀវទេសចររដ្ឋាភិបាលថៃបានបញ្ជាក់ថាម្ចាស់សន្តាគារអាជីវកម្មនិងមន្ទីរពេទ្យឯកជននៅប្រទេសថៃទាំងអស់គួរតែបញ្ឈប់ក្នុងការបញ្ចុះតម្លៃច្រើនដើម្បីទាក់ទាញភ្ញៀវទេសចរហើយបង្វែរមកផ្ដោតលើការបង្កើនគុណភាពសេវាកម្មពួកគេក្នុងប្រទេសវិញដែលជាគោលដៅទេសចរពិសេសប្រទេសថៃបានទទួលភ្ញៀវបរទេសប្រហែល2លាននាក់ក្នុងរយៈពេល6ខែដំបូងនៃឆ្នាំនេះដែលជាការរស់ឡើងវិញជាលំដាប់បន្ទាប់ពីឧស្សាហកម្មទេសចររបស់ខ្លួនស្ទើរតែដួលរលំដោយសារជំងឺរាតត្បាត COVID-19 លោកឧបនាយករដ្ឋមន្ត្រីអនុទីនឈួនវីរៈគុលកាលពីថ្ងៃទី4ខែកក្កដាបានថ្លែងការណ៍នៅក្នុងព្រឹត្តិការណ៍មួយនៅអាកាសយានដ្ឋានអន្តរជាតិសំខាន់របស់ទីក្រុងបាងកកដើម្បីផ្សព្វផ្សាយទេសចរថា
យើងមិនអាចអនុញ្ញាតឲ្យមនុស្សមកប្រទេសថៃហើយនិយាយថាព្រោះតែប្រទេសនេះមានសេវាកម្មថោកៗទេតាមទីភ្នាក់ងារព័ត៌មាន AFP លោកបានមានប្រសាសន៍ថាជំនួសនឹងឃ្លានេះពួកគេគួរតែនិយាយថាព្រោះតែភាពដំណើរការល្អរបស់សេវាកម្មយើងទៅវាស័ក្តិសមនឹងតម្លៃនោះហើយវាជាកន្លែងដែលយើងអាចបង្កើនតម្លៃលោកអនុទីនបានប្រដូចវិធីសាស្ត្រទៅនឹងម៉ាកសម្លៀកបំពាក់ដ៏ប្រណិតនិងល្បីមួយគឺ Louis Vuitton ជាដើមលោករដ្ឋមន្ត្រីសុខភាពសាធារណៈថៃរូបនេះបានមានប្រសាសន៍ទៀតថាលោកកាន់តែថ្លៃមានអតិថិជនកាន់តែច្រើនបើមិនដូច្នេះទេ brand Louis Vuittonមិនអាចឈរជើងដល់សប្តាហ៍ថ្ងៃទេក៏ដែលទេសចរដ៏ពេញនិយមបំផុតមួយរបស់អាស៊ីគឺប្រទេសថៃបានស្វាគមន៍កំណត់ត្រានៃអ្នកទេសចរជិត40លាននាក់នៅមុនការរាតត្បាតឆ្នាំ2019ដែលបានចំណាយប្រាក់ 1.91 លានបាតឬ 53.53 លានដុល្លារស្មើនឹង 11% នៃផលិតផលក្នុងស្រុកសរុបការមកដល់បានធ្លាក់ចុះមកត្រឹម 6.7 លាននាក់នៅឆ្នាំបន្ទាប់ហើយធ្លាក់ចុះមកត្រឹម 42,800 ក្នុងឆ្នាំ2021បើទោះបីជាមានការផ្លាស់ប្ដូរដែលបានក្រឹតតាមខ្នាតដើម្បីបញ្ចប់លក្ខខណ្ឌតម្រូវឲ្យនៅដាច់ដោយឡែកក៏ដោយវាត្រូវបានគេព្យាករណ៍ថានឹងមានការមកដល់របស់ជនបរទេសចំនួន 10 លាននាក់ក្នុងឆ្នាំ2022កាលពីដើមឆ្នាំនេះប្រទេសថៃបានចាប់ផ្ដើមកម្មវិធីទិដ្ឋាការរយៈពេលវែងសម្រាប់ជនបរទេសដែលមានទ្រព្យសម្បត្តិនិងកម្មករជំនាញដែលប្រកាន់ខ្ជាប់នៅផែនការរបស់ខ្លួនដើម្បីទាក់ទាញភ្ញៀវទេសចរដែលមានការចំណាយខ្ពស់បើទោះបីជាការងារធំៗនិងការខាត់បងផ្នែកអាជីវកម្មក្នុងវិស័យទេសចរក្នុងអំឡុងពេលរាតត្បាតក៏ដោយប្រិមត្តទស្សនិកជនជាទីមេត្រីយើងតបភាគកាលពីម្សិលមិញរឿងនៅអាមេរិកខ្មាន់កំភ្លើងខ្លាញ់ខ្លួនស្រីបាញ់ប្រហារក្នុងថ្ងៃបុណ្យឯករាជ្យអាមេរិករងចោទប្រកាន់7ករណីខ្មាន់កំភ្លើងខ្លាញ់ខ្លួនស្រីដែលបាញ់ប្រហារក្នុងថ្ងៃបុណ្យឯករាជ្យអាមេរិករងចោទប្រកាន់7ករណីអគ្គរដ្ឋអាជ្ញាអាមេរិកបាននិយាយថាបុរសអាយុ21ឆ្នាំម្នាក់ដែលត្រូវបានចោទប្រកាន់ថាបានបើកការបាញ់ប្រហារលើក្បួនដង្ហែកាលពីថ្ងៃទី4ខែកក្កដានៅតំបន់ជាយក្រុង Chicago ដោយក្លែងខ្លួនក្នុងសម្លៀកបំពាក់របស់ស្ត្រីត្រូវបានចោទប្រកាន់ពីបទឃាតកម្មកម្រិតទី1ចំនួន7ករណីកាលពីថ្ងៃអង្គារទី5ខែកក្កដាជនសង្ស័យមានឈ្មោះ Robert Grimo អាយុ21ឆ្នាំត្រូវបានចាប់ខ្លួនកាលពីថ្ងៃច័ន្ទប៉ុន្មានម៉ោងបន្ទាប់ពីការវាយប្រហារលើវងមនុស្សក្នុងពិធីបុណ្យឯករាជ្យរបស់សហរដ្ឋអាមេរិកយោងតាមលោក Eric Rinehart មេធាវីរដ្ឋ Lake County បានឲ្យដឹងថាការចោទប្រកាន់នៅតែបន្តទៀតដែលពាក់ព័ន្ធទៅនឹងជនរងគ្រោះម្នាក់តាម Reuters អ្នកនាំពាក្យប៉ូលីសលោក Christopher Covelli បានលើកឡើងថាចំនួនអ្នកស្លាប់បានកើនឡើងដល់7នាក់កាលពីថ្ងៃអង្គារបន្ទាប់ពីជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះដែលរងរបួសបានស្លាប់នៅក្នុងមន្ទីរពេទ្យចំណែកមនុស្សជាង35នាក់បានរងរបួសក្នុងសោកនាដកម្មនេះលោកបន្ថែមថាខ្មាន់កំភ្លើងបានរៀបគម្រោងទុកជាមុនដោយឯកឯងដើម្បីធ្វើការបាញ់ប្រហារអស់រយៈពេលជាច្រើនសប្តាហ៍ចំណែកមូលហេតុនៅពីក្រោយការបាញ់ប្រហារនេះនៅមិនទាន់ត្រូវបានដឹងនៅឡើយទេយ៉ាងណាមិញលោកអះអាងថាលោក Grimo ធ្លាប់មានបញ្ហាសុខភាពផ្លូវចិត្តនិងមានអាកប្បកិរិយាគំរាមកំហែងលោក Covelli បាននិយាយថាប៉ូលីសធ្លាប់បានចុះទៅដល់ផ្ទះរបស់លោក Grimoចំនួន2ដងក្នុងឆ្នាំ2019ដោយលើកទី1ដើម្បីស៊ើបអង្កេតការប៉ុនប៉ងធ្វើអត្តឃាតនិងលើកទី2ដោយសារតែសាច់ញាតិបាននិយាយថា Grimo បានគំរាមសម្លាប់មនុស្សគ្រប់គ្នានៅក្នុងគ្រួសារលោកបន្តថាប៉ូលីសបានដកហូតកាំបិតចំនួន16ដាវមួយដើមចេញពីផ្ទះនោះប៉ុន្តែមិនបានចេញដោយការចាប់ខ្លួននោះទេលោកបានគូបញ្ជាក់ថាខ្មាន់កំភ្លើងបានប្រើជណ្ដើរអគ្គិភ័យដើម្បីឡើងទៅដំបូលអគារហើយបានបាញ់ជាង70ជុំពីកាំភ្លើងស្រដៀងទៅនឹងកាំភ្លើង AR-15 ដែលជាកាំភ្លើងមួយក្នុងចំណោមកាំភ្លើងជាច្រើនដែលខ្លួនបានទិញដោយស្របច្បាប់លោកបន្ថែមថាលោក Grimo ស្លៀកពាក់ខោអាវរបស់មនុស្សស្រីដើម្បីលាក់បាំងស្នាមសាក់លើផ្ទៃមុខនិងអត្តសញ្ញាណនិងដើម្បីសម្រួលដល់ការរត់គេចខ្លួនបន្ទាប់មកខ្មាន់កំភ្លើងរូបនោះក៏បានគេចខ្លួនទៅផ្ទះម្ដាយរបស់ខ្លួនដើម្បីខ្ចីឡាននិងធ្វើការរត់គេចប៉ុន្តែត្រូវបានចាប់ខ្លួនប្រហែល8ម៉ោងក្រោយក៏បញ្ជាក់ថាការបាញ់ប្រហារនេះគឺជាផ្នែកមួយនៃរលកនៃអំពើហិង្សាដោយកាំភ្លើងដែលកំពុងញោមញីសហរដ្ឋអាមេរិកនិងបានសម្លាប់មនុស្សប្រហែល 40,000 នាក់ក្នុងមួយឆ្នាំនេះបើយោងតាមគេហទំព័រ Gun Violence Archive
សម្រាប់រឿងចុងក្រោយនៅក្នុងកម្មវិធីរបស់យើងគឺមនុស្សរាប់ពាន់នាក់ទៀតនៅទីក្រុងស៊ីដនីត្រូវជម្លៀសចេញពីលំនៅឋានទោះបីជាភ្លៀងធ្លាក់បានថមថយក៏ដោយមនុស្សរាប់ពាន់នាក់ទៀតនៅទីក្រុងស៊ីដនីត្រូវជម្លៀសចេញពីលំនៅឋានទោះបីជាភ្លៀងធ្លាក់បានថមថយក៏ដោយរូបភាពពីផ្កាយរណបបានបង្ហាញនៅថ្ងៃពុធទី6ខែកក្កដាថាប្រព័ន្ធព្យុះដ៏សាហាវដែលបានវាយលុកផ្នែកជាច្រើននៃទីក្រុងស៊ីដនីជាមួយនឹងភ្លៀងធ្លាក់ខ្លាំងរយៈពេល4ថ្ងៃបានផ្លាស់ប្ដូរទិសដៅចេញពីទីក្រុងនេះប៉ុន្តែបទបញ្ជាជម្លៀសខ្លួននៅតែបន្តអនុវត្តអាជ្ញាធរបានឲ្យដឹងថាមនុស្សជាង 85,000 នាក់នៅក្នុងរដ្ឋ New South Wales ត្រូវបានគេស្នើសុំឲ្យធ្វើការជម្លៀសខ្លួនឬត្រូវប្រមានថាពួកគេអាចនឹងទទួលបានបញ្ជាជម្លៀសខ្លួនដែលកើនឡើងដល់ជាង 50,000 ករណីគិតត្រឹមថ្ងៃអង្គារនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Anthony Albanese បាននិយាយក្នុងអំឡុងសន្និសីទសារព័ត៌មានមួយថាវានៅតែជាស្ថានភាពគ្រោះថ្នាក់និងទាមទារឲ្យមានការចាត់វិធានការឲ្យបានត្រឹមត្រូវជាមួយគ្នានេះលោកបានប្រកាសការទូទាត់សាច់ប្រាក់សង្គ្រោះបន្ទាន់ចំនួន$1,000អូស្ត្រាលីត្រូវនឹង$680អាមេរិកសម្រាប់អ្នកដែលរងគ្រោះដោយទឹកជំនន់ប្រព័ន្ធសម្ពាធទាបខ្លាំងនៅឆ្នេរសមុទ្រភាគខាងកើតរបស់ប្រទេសអូស្ត្រាលីបានរំកិលទៅឆ្នេរភាគកណ្ដាលឈៀងខាងជើងក្នុងរដ្ឋ New South Wales ដែលលាតសន្ធឹងលើផ្ទៃដី300គីឡូម៉ែត្រការិយាល័យអាកាសធាតុបានព្យាករណ៍ថានឹងមានភ្លៀងធ្លាក់លើសពី200មីលីម៉ែត្រនៅទីនោះក្នុងរយៈពេល6ម៉ោងភ្លៀងធ្លាក់ខ្លាំងចាប់តាំងពីថ្ងៃសៅរ៍បន្តធ្វើឲ្យទឹកហូរចូលទៅក្នុងអាងទន្លេនៅជុំវិញទីក្រុងស៊ីដនីដែលជិតពេញខណៈដែលអាជ្ញាធរបានប្រមានថាវិបត្តិទឹកជំនន់អាចអូសបន្លាយរហូតដល់ដើមសប្តាហ៍ក្រោយអាកាសធាតុនៅឆ្នេរសមុទ្រភាគខាងកើតរបស់ប្រទេសអូស្ត្រាលីត្រូវបានគ្របដណ្ដប់ដោយបាតុភូតឡានីណា2ឆ្នាំជាប់គ្នាបាតុភូតនេះបានបញ្ចប់ក្នុងខែមិថុនាប៉ុន្តែភាគរយដែលវាអាចនឹងកើតឡើងម្ដងទៀតនៅចុងឆ្នាំនេះមានរហូតដល់ទៅ 50% នេះបើយោងតាមការិយាល័យអូតូនិយមក៏បញ្ជាក់ថាតំបន់មួយចំនួនក្នុងរដ្ឋ New South Wales ត្រូវបានវាយប្រហារដោយទឹកភ្លៀងរហូតដល់700មីលីម៉ែត្រចាប់តាំងពីថ្ងៃសៅរ៍ដែលខ្ពស់ជាងកម្រិតទឹកភ្លៀងមធ្យមប្រចាំឆ្នាំប៉ុន្តែស្ថានភាពទឹកភ្លៀងបានចាប់ផ្ដើមធូរស្រាលនៅក្នុងទីក្រុងស៊ីដនីសូមអរគុណប្រិយមិត្តទូរទស្សនិកជនសម្រាប់ការចំណាយពេលវេលាតាមដានទស្សនានៅក្នុងកម្មវិធីតាំងពីដើមរហូតដល់ចប់នាងខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់ការថាធិប្បាយមាននៅកំហុសខុសឆ្គងត្រង់ប្រការណាមួយនោះសូមខន្តីអភ័យទោសហើយក៏សូមគោរពជូនពរឲ្យប្រិយមិត្តរបស់យើងជួបតែសំណាងល្អនិងសុខភាពល្អផងដែរខណៈពេលនេះវត្តមាននាងខ្ញុំម៉ាលីរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា